សម្រាប់ទំហំពទាកង់បាទពទាកង់ប៉ុនទៅនឹង95ខ្សែហើយសម្រាប់ទំហំយ៉ាន់វិញគឺយ៉ាន់របស់ M60 ខ្សែបាទយ៉ាន់លេខ28បាទនេះគឺកង់បាទរបស់ NDR តម្រៃ18.4ដក28កាឡា M បាទ12ភ្លីហើយបងប្អូនអាចមើលកាឡាបានគឺ5ធ្នាប់ដៃខ្ញុំពេញឥឡូវសូមវាស់ជូនបងប្អូនបន្តិចតែមើលកាឡាវាជម្រៅណាស់អញ្ចឹងជម្រៅកាឡាកង់នេះបាទខាងជ្រៅគឺរហូតទៅដល់បាទ7ហ៊ុនបងប្អូន7ហ៊ុនពេញហ្មងបើធៀបទៅនឹងកង់បាទកាឡាធម្មតាគឺមានត្រឹមតែ6ហ៊ុនទេបាទអញ្ចឹងកាឡាកង់នេះជ្រៅបើទាធំកម្ពស់ខ្ពស់មែនតើហើយបងប្អូនខ្មែរយើងភាគច្រើនគឺគាត់យកទៅដាក់កង់ឡានទេបងប្អូនធ្វើជាប្រភេទកង់ឡានដឹកស្រូវមិនសូវឃើញមានដាក់ត្រាក់ទ័រទេប៉ុន្តែបើសិនជាបងប្អូនត្រាក់ទ័របាទចង់បានពទាធំជាងមុនកម្ពស់ខ្ពស់ជាងមុនហើយយ៉ាន់បាទគាត់ប្រើឥឡូវនេះគាត់ប្រើយ៉ាន់លេខ28គឺគាត់អាចមើលប្រភេទកង់នេះបាន។